ើសិនជាបងប្អូនត្រូវការកម្មងច្រើនដាក់តាមហាងបាយឬក៏ដាក់តាមភោជនីយដ្ឋានអីផ្សេងផ្សេងអញ្ចឹងអាចធ្វើការតំណែងមកខាងខ្ញុំបានយើងនឹងមានតម្លៃពិសេសជូនមានតបហើយថ្ងៃនេះខ្ញុំបានមកដឹកអង្គរឲ្យសាលាមកកន្លែងនៅឯជិតពេជ្រនិលដល់អញ្ចឹងទៅឃើញសាលាព្រះយេស៊ូវនេះគឺមើលទៅឃើញទិដ្ឋភាពស្អាតស្គមឯសួនគេមានអាងទឹកមានអីហើយយើងអត់ប្រកដឹងពីមុនទេថាមានសាលាស្អាតបែបហ្នឹងនៅជិតពេជ្រនិលហើយឥឡូវមេកំពុងតែភ្លៀងអាកាសធាតុហើយនឹងបរិយាកាសល្អនៅទីនេះអញ្ចឹងបងប្អូនដែលជីកកាត់ផ្លូវជាតិលេខ4អីអាចពោះភ្នំពេជ្រនិលប្រហែលតែបន្តិចទៅអាចឃើញសាលាហ្នឹងឯងនៅខាងឆ្វេងដៃបើយើងមកធ្វើដំណើរមកពីភ្នំពេញហើយសាលាយេស៊ូវគ្រីស្ទនេះដែរមិនមែនមានតែនៅពេជ្រនិលទេដូចជាខ្ញុំឮចាក់សួរនាំគេទៅដូចមានច្រើននៅក្នុងស្រុកខ្មែរអញ្ចឹងពេលគេមានកម្មវិធីប្រចាំសាលាអីគឺគេមកជួបជុំគ្នានៅសាលាហ្នឹងអញ្ចឹងកូនសិស្សប្រហែលអាចដល់1000នាក់អីសម្រាប់ដូចថាមានកម្មវិធីជុំឬកម្មវិធីកំសាន្តផ្សេងផ្សេងហើយនឹងគេញ៉ាំអាហារជុំគ្នានៅទីនេះតែម្ដងហើយនៅពីក្រោយសាលាហ្នឹងមានភ្នំធំមួយគេទៅភ្នំព័ទ្ធជុំវិញហ្នឹងភ្នំសងខាងសាលាហ្មងអញ្ចឹងវាផ្លៃម្យ៉ាងដែរតែយើងបានមកស្គាល់ទីនេះហើយបានសិទ្ធិជនមកដល់ខាងពេជ្រនៅអញ្ចឹងវាជារឿងល្អមួយសម្រាប់ខ្ញុំដែរដែលបានស្គាល់ហើយនឹងគេជ្រើសរើសយកកោធម្មជាតិយកមកប្រើប្រាស់នៅទីនេះសម្រាប់កូនសិស្សឲ្យគាត់ញ៉ាំទៅថាមានសុខភាពល្អសម្រាប់គាត់តែតើកោយើងអត់មានលាយសារធាតុគីមីអីទេគ្រីស្ទៀនអញ្ចឹងខ្ញុំនឹងនាំអ្នកនរអគ្នាដើរមើលទស្សនភាពបន្តិចទៅព្រោះខ្ញុំមកទីនេះគោលម្ដងរបស់ខ្ញុំគឺមកដាក់អង្គរឯងគេដោយសារវាកំងអង្គរអញ្ចឹងព្រោះសាលានេះគឺមានដូចថាមិនត្រឹមតែជាសាលារៀនទេវាផ្ដល់ជាកន្លែងស្នាក់នៅសម្រាប់សិស្សហើយសិស្សគឺគេញ៉ាំបាយញ៉ាំអីនៅជុំគ្នានៅនឹងទាំងអស់ក្នុងពេលអំឡុងពេលដែលពួកគាត់សិក្សានៅក្នុងទីនេះអញ្ចឹងដោយសារឃើញទស្សនភាពស្អាតអញ្ចឹងខ្ញុំក៏ចង់ឆ្លៀតឱកាសនេះដើម្បីបង្ហាញបងប្អូនថានៅខាងពេជ្រនិលនេះមានសាលាលក្ខណៈថាមើលទៅបែបអន្តរជាតិតែម្ដងទេសភាពស្អាតមានសួនមានស្រះចំត្រីមានអាងហែលទឹកមានកន្លែងតតបាល់ហើយជាពិសេសនោះគឺមានទេសភាពភ្នំអមសងខាងតែម្ដងអញ្ចឹងដល់យើងមកទស្សនាបរិវេណសាលានឹងបងប្អូនតែបងប្អូនសម័យមើលថាបើយើងនៅរៀនបានកន្លែងរៀនប៉ុណ្ណឹងគឺយើងនឹងមានអារម្មណ៍រំភើបប៉ុណ្ណាស្រះនេះគឺមានចំត្រីហើយវាផ្ដល់ផលប្រយោជន៍ច្រើនអាចយកទឹកទៅស្រោចស្មៅស្រោចផ្កាឲ្យស្អាតផងហើយអាចចំត្រីផងហើយវាធ្វើឲ្យបរិយាកាសនៅក្នុងទីនេះហ្នឹងគឺងាយស្រួលផងគឺថាវាជាជាក់វាអត់ក្ដៅអានេះអាគារនេះគឺជាកន្លែងស្នាក់នៅរបស់សិស្សនិស្សិតដែលគាត់មករៀននៅទីនេះមែនតើហើយហួរតែបន្តិចទៅគឺទៅដល់កំពង់សោមឯងនៅទីនេះអានអង្គរអង្គរខ
ើងហ្នឹងមិនមែនថាយើងលក់តែសម្រាប់តែបងប្អូនញ៉ាំទេបើសិនជាបងប្អូនត្រូវការកម្មងច្រើនដាក់តាមហាងបាយឬក៏ដាក់តាមភោជនីយដ្ឋានអីផ្សេងផ្សេងអញ្ចឹងអាចធ្វើការតំណងមកខាងខ្ញុំបានយើងនឹងមានតម្លៃពិសេសជូនដោយសារទីនេះសាលានៅទីនេះគឺគិតពីថាតាំងបរិយាកាសតាំងពីមហោបាហាអញ្ចឹងມັນគេសម្រាប់ចិត្តថាជ្រើសរើសយកអង្គធម្មជាតិរបស់យើងហ្នឹងយកមកប្រើប្រាស់នៅក្នុងសាលាសម្រាប់ចែកជូនកូនសិស្សគាត់ញ៉ាំជារៀងរាល់ថ្ងៃអញ្ចឹងអញ្ចឹងណាព្រោះបើយើងទៅទិញអង្គឬក៏ទិញអាហារញ៉ាំផ្សេងផ្សេងដែលមិនស្គាល់ប្រភពច្បាស់លាស់ទេអញ្ចឹងវាអាចមានបញ្ហាដូចជាគេដាក់សារធាតុគីមីឬក៏សារធាតុផ្សេងៗទៀតដើម្បីរក្សាម្ហូបអាហារមិនថាម្ហូបអាហារមិនថាស្រូវអង្ករហ្នឹងដើម្បីឲ្យទុករយៈពេលបានយូរដើម្បីរក្សាគុណភាពរបស់វាអញ្ចឹងទៅអញ្ចឹងបើយើងញ៉ាំប៉ះពាល់ដល់ចំណីអាហារទាំងអស់ហ្នឹងគឺវាគ្រោះថ្នាក់ណាស់សម្រាប់សុខភាពយើងអញ្ចឹងណាដោយសារយើងអត់បានដឹងពីប្រភពម្ហូបអាហារទាំងអស់នោះអញ្ចឹងបើសម្រាប់អង្ករខាងខ្ញុំវិញគឺយើងកិនថ្មីថ្មីលក់ជូនតែម្ដងឥឡូវដោយសារមេឃតម្រៀងទៀងមិញឥឡូវដូចយើងមើលទៅខាងភ្នំមួយចៀងទៀតបងប្អូនបាទនេះគឺផ្លូវជាលេខ4របស់យើងឯងផ្លូវជាលេខ4ចាស់តែឥឡូវហ្នឹងមើលទៅខ្ញុំមើលទៅវាសិតតឡានធំឯងដោយសារឡានទួយឬឡានលក្ខណៈគ្រួសារគេជឿរើសយកផ្លូវលម្អឿនលឿនវិញអញ្ចឹងពេលយើងមើលទេសភាពតាមដងផ្លូវជាលេខ4ហ្នឹងគឺមានថាឃើញថាទេសភាពស្រស់ស្អាតមែនតើដូចជាមេឃរោភ្លៀងមេឃស្ទុំអញ្ចឹងមើលទៅខាងភ្នំហ្នឹងគឺថាអាប់បាំងភ្នំតែម្ដងហើយអាកាសធាតុត្រជាក់ស្រួលមានខ្យល់បរិសុទ្ធគូផ្សំនឹងទីធ្លាសាលានេះល្អផងមើលទៅថាកន្លែងណាក៏ពណ៌បៃតងដែរ